យើងមកជួបគ្នានៅម៉ោងគណិតវិទ្យាបន្តទៀតដែរដែលគណិតវិទ្យារបស់យើងកំពុងតែរៀនអំពីមេរៀនទី11វិធីបូកវិធីដកចំនួនមក20មែនអត់ហើយសម្ញអ្នកគ្រូក៏បានឃើញកូនអស់គ្នាបានធ្វើលំហាត់ចាផ្ញើមកកាន់អ្នកគ្រូឃើញថាគ្រូគ្នាធ្វើបានត្រឹមត្រូវល្អចឹងអ្នកគ្រូមិនចំណាយជូនកូនអស់គ្នាទេឥឡូវយើងមកមើលចាមេរៀនរបស់យើងបន្តទៀតថ្ងៃនេះយើងនឹងរៀនអំពីវិធីបូកត្រឹម20ចាកូនអានតាមលោកគ្រូវិធីបូកត្រឹម20ចាវិធីបូកត្រឹម20ដូច្នេះកូនអាចត្រៀមជាចង្កឹះបំពង់បឺតអីក៏បានដែរដើម្បីនឹងបូកចំនួនជាមួយនឹងអ្នកគ្រូណាអញ្ចឹងសូមបានត្រៀមបំពង់បឺតក៏ដូចជាចាចង្កឹះឬក៏កូនអាចមានទៀមក្រាច់ឈ្ងួនហើយនឹងហ្វើតក្នុងការដែលរាប់ចំនួនណាអូខេឥឡូវនេះយើងអត់ទាន់លើកឡើងទេដែលយើងមានរូបនៅទីនេះអញ្ចឹងយើងរាប់ចំនួនក្នុងការបូកចំនួនជាមួយគ្នាអញ្ចឹងនេះគឺជាខ្លាឃ្មុំខ្លាឃ្មុំនៅទីនេះគឺមានចំនួនប្រហែលទៅមានចំនួន12ហើយមកខាងនេះគឺមានចំនួន3អញ្ចឹង12បូក3តើស្មើប៉ុន្មាន12បូក3តើស្មើប៉ុន្មានទៅអញ្ចឹងយើងអាចរាប់បញ្ចូលគ្នាបាន12បូក3ស្មើប៉ុន្មានអញ្ចឹងយើងអាចរាប់រូបទាំងអស់ហ្នឹងចូលគ្នាបានតែមួយទៀតរាប់យូរពេកចារាប់យូរពេកអញ្ចឹងកូនអាចធ្វើប្រមាណវិធីតាមជួរឈរដោយដាក់វាតាមខ្ទង់ហើយបូកវាតាមខ្ទង់ក៏បានដែរអញ្ចឹងវិធីនេះក៏លឿនដែរឥឡូវមើលបងប្អូនគ្នាចាអញ្ចឹងនៅទីនេះគឺចំនួនរបស់យើងគឺ12អញ្ចឹងកូនអាចសរសេរលេខ12លេខ12សរសេរជួរឈរបូកមែនបូកនឹង3អញ្ចឹងបូកឲ្យ3អញ្ចឹង3សរសេរឡើងណា3អញ្ចឹងនៅខ្ទង់រាយមែនអត់3ខ្ទង់រាយអញ្ចឹងកូនសរសេរចំខ្ទង់រាយមកអញ្ចឹង12មានខ្ទង់រាយលេខ1ខ្ទង់រាយគឺលេខ2ខ្ទង់រាយលេខ1ខ្ទង់10អញ្ចឹងដោយឡែកលេខ3វាមានតែមួយខ្ទង់ឯងខ្ទង់រាយអញ្ចឹងយើងត្រូវការសរសេរវាតាមខ្ទង់រាយដាក់ចំខ្ទង់រាយអញ្ចឹងចំខ្ទង់រាយមានន័យថាក្រុមលេខ2យល់បានដាក់ក្រុមលេខ2ខ្ទង់រាយដាក់ដោយខ្ទង់រាយខ្ទង់10ដាក់ដោយខ្ទង់10តបមកតបពីយើងសរសេរដាក់តាមខ្ទង់រួចរាល់ហើយគឺយើងចាប់ផ្ដើមបូកពីលើចុះក្រុមបូកពីលើចុះក្រុមណាបូកពីលើចុះក្រុមតែប៉ុណ្ណឹងណាខ្ទង់រាយបូកខ្ទង់រាយបើមានខ្ទង់10បូកខ្ទង់10មកបូកជាមួយគ្នាបែបហ្នឹងឥឡូវ2 2បូក3ស្មើម៉ាន2បូក3ស្មើនឹងចំនួន5មែនអត់2បូក3ស្មើ5ចឹងយើងសេលេខ5មកតបមកទៀតយើងមកមើលខ្ទង់10ខ្ទង់10នេះគឺនៅខាងក្រុមនេះគឺអត់មានអីបូកជាមួយទេខ្ទង់10នេះគឺអត់មានអីបូកជាមួយទេអញ្ចឹងយើងទម្លាក់វាចុះក្រុមយើងគ្រាន់តែសេវាចុះក្រុមចឹងស្មើនឹងចំនួនចាំមួយទម្លាក់ចុះក្រុមមកវាសរុបទាំងអស់គឺ15អញ្ចឹង15មានន័យថា12បូកឲ្យ3នេះគឺស្មើនឹងចំនួន15នៅពេលដែលយើងបូកតាមខ្ទង់នេះមួយមួយយល់បានឥឡូវយើងបញ្ជាក់ដោយការរាប់ចំនួននៅរូបរបស់យើងតើវាចំនួនសរុបទាំងអស់15ដូចជាយើងធ្វើប្រមាណវិធីតាមជួរឈរអត់អញ្ចឹងនៅទីនេះយើងដឹងថា12ហើយអញ្ចឹងយើងរាប់បន្ថែមមក13 14 15ស្មើចំនួនប៉ុន្មានគឺស្មើនឹងចំនួន15ដូចជាយើងធ្វើតាមជួរបញ្ឈរនេះដែរដូច្នេះងាយងាយមែនតើកូនអស់គ្នាងាយងាយណាស់នៅពេលដែលយើងដឹងអំពីរបៀបធ្វើគឺយើងអាចបូកចំនួនបានយ៉ាងលឿនណាយើងអាចបូកចំនួនបានយ៉ាងលឿនមិនថាជួរដេកចាស់ជួរដេកក៏យើងអាចបូកបានដែរគឺខ្ទង់រាយបូកខ្ទង់រាយមានន័យថា3បូក2ស្មើ5ចាំមួយអត់មានបូកយើងសរសេរមកអញ្ចឹងចម្លើយរបស់យើងគឺស្មើ15ដែរយល់បានយើងអាចប្រើវិធីរាប់ចាស់រាប់រូបសរុបក៏បានឬក៏តាមប្រមាណវិធីជួរឈរឬជួរដេកនេះក៏បានដែរតាមមួយទៀតនេះគឺមានជួរបញ្ឈរស្រាប់តែម្ដងជួរបញ្ឈរស្រាប់តែម្ដងគឺ13បូក6 13បូក6កូនខេងចាគឺ13គឺមានចំនួន2ខ្ទង់ហើយ6គឺមានតែមួយខ្ទង់ឯងអញ្ចឹងខ្ទង់រាយដាក់ដោយខ្ទង់រាយ3ខ្ទង់រាយ6ខ្ទង់រាយដាក់វាខ្ទង់រាយចាលេខ1ខ្ទង់10ដាក់នៅខ្ទង់10អញ្ចឹងអត់មានអីបូកអត់អីទេចាអញ្ចឹងបន្តមកទៀតយើងធ្វើការបូកចំនួនមក13បូក6ស្មើប្រមាណរាប់រូបក៏បានតាមជួរបញ្ឈរក៏បានអញ្ចឹង3បូក6ស្មើប្រមាណ3បូក6ស្មើប្រមាណចា3បូក6ស្មើនឹងចំនួន5 9គឺនៅទីនេះគឺស្មើនឹង9មួយមានអីបូកអត់មានទេដូច្នេះយើងត្រូវទម្លាក់ចុះច
ុះក្រោមដូច្នេះ13ចា13បូក6គឺស្មើនឹងចំនួន15 19ចាបញ្ជាក់ម្ដងទៀត3បូក6ស្មើនឹង9 1អត់មានអីបូកនៅក្នុង10ហ្នឹងយើងត្រូវលាក់វាចុះក្រោមអញ្ចឹង13បូក6គឺស្មើនឹង19តែមើលមួយទៀតចានេះគឺជាទូកដោងទូកដោងរបស់យើងនៅទីនេះគឺចំនួន16ហើយបូកនឹងចំនួន4ណា16បូក4ឥឡូវយើងបូកតាមជួរដេក៏បានដែរគឺយើងយកចា4បូកនឹង6 4បូកនឹង6ឬ6បូកនឹង4ស្មើប្រហែលទៅស្មើនឹងចំនួន10មែនអត់បើសិនជាចំនួន10គឺយើងត្រូវការមានការត្រាទុកណាតែការមានការត្រាទុកប៉ុន្តែឥឡូវនេះកូនកុំអាចស្គាល់អំពីការត្រាទុកនោះអញ្ចឹងបើសិនជាដោយរបៀបនេះគឺកូន4បូក6គឺស្មើនឹង10អញ្ចឹងកូនសរសេរតែលេខ0សិនទេហើយ1ទៀតហ្នឹងគឺយកមកដាក់បូកជាមួយនឹងខ្ទង់10យល់បានចា1ទៀតហ្នឹងសរសេរបូកនៅខ្ទង់10អញ្ចឹងតមកទៀតគឺ1បូក1ស្មើនឹង2ដូច្នេះ16បូក4ស្មើនឹង20បើសិនជាពិបាកកូនអាចរាប់ចំនួនទៅនៅទីនេះគឺ16 17 18 19 20អញ្ចឹងចម្លើយ20ដូចជាអ្វីដែលអ្នកគ្រូបានបង្ហាញយល់បានមានន័យថា16បូកនឹង4ចា6បូក4ស្មើដល់ទៅសេលេកសូនហើយយក1នេះមកបូកនៅខ្ទង់10អញ្ចឹង1បូក1ស្មើនឹង2អញ្ចឹងសរសេរលេខ2មកយល់បានអញ្ចឹងចម្លើយរបស់យើងគឺ16បូក4ស្មើនឹង20ណាមួយទៀតយើងមើលមកគឺ11ចា11បូកនឹង8តើស្មើប្រមាណអញ្ចឹងខ្ទង់រាយដាក់ដោយខ្ទង់រាយលេខ1ខ្ទង់រាយនិងលេខ8ខ្ទង់រាយអញ្ចឹងខ្ទង់10មានតែ1ទេនៅខាងក្រោមយើងអត់ឃើញមានទេណាអញ្ចឹងយើងចាប់ផ្ដើមបូកពីលើចុះក្រោម1បូក8ស្មើប្រមាណ1បូក8គឺស្មើនឹងចំនួន9ចាគឺស្មើនឹងចំនួន9អញ្ចឹងយើងសេក9 1មានអីបូកអត់អត់មានទេអញ្ចឹងយើងតម្លាក់ចុះក្រោមអញ្ចឹងមានន័យថា1តម្លាក់ចុះក្រោមស្មើនឹង19អញ្ចឹង11បូក8ស្មើនឹងចំនួន15 19នៅទីនេះគឺបន្ទាត់ក្រិតចាកូនដឹងហើយបន្ទាត់ក្រិតគឺយើងរាប់របៀបយ៉ាងម៉េចទៅគឺយើងរាប់ប្រឡោះវាឧទាហរណ៍ពីលេខ0មកលេខ1មានប៉ុន្មានអញ្ចឹងនៅកន្លែងហ្នឹងគឺមានតែមកប្រឡោះទេចាមកប្រឡោះលេខ1ដល់លេខ2ក៏មកប្រឡោះដែរយល់បានអញ្ចឹងមានន័យថាកន្លែងនេះ1 2ប្រឡោះពីនេះមកនេះ3ប្រឡោះមកនេះ4ណា4អញ្ចឹងមានន័យថាកន្លែងហ្នឹងគឺចាប់ពីចំណុចលេខ0ទៅរហូតដល់លេខ4គឺមាន4មាន4ប្រឡោះចាបន្តមកទៀតពីលេខ4ចាពីលេខ4រហូតដល់លេខ15អញ្ចឹងយើងអាចរាប់បានគឺ1 2 3 4 5 6 7 8 9 10 11អញ្ចឹងនៅកន្លែងនេះពីធំនេះមកធំនេះហ្នឹងគឺមានចំនួន11ប្រឡោះចាអញ្ចឹងមានន័យថាកន្លែងនេះ4បូកនឹង11ចា4បូកនឹង11ស្មើប្រហែលទៅចាស្មើប្រហែលទៅកូនអញ្ចឹងកូនអាចបូកចាតាមខ្ទង់បានឧទាហរណ៍4ហ៎4អញ្ចឹងមកហើយបន្តមកទៀត11ចុះ11មានន័យថាលេខ1ខ្ទង់រាយ1លេខ1ខ្ទង់11អញ្ចឹងមានន័យថាយើងបូកមក4បូក1ស្មើប៉ុន្មាន4បូក1ស្មើ5 1អត់មានអីទេខ្ទង់10គឺតម្លាក់ចុះក្រោមគឺចម្លើយស្មើ15ចាស់15បូកមក1បូក4ស្មើ5 1អត់មានអីទេអញ្ចឹងយកមកដាក់នេះមកអញ្ចឹងមានន័យថា4បូកនឹង11គឺស្មើនឹងចំនួន15អរគុណច្រើនកូនអរគ្នាឥឡូវកូនបានចារៀនជាមួយអ្នកគ្រូហើយអំពីវិធីបូកត្រឹម20ណាកូនបានធ្វើលំហាត់ជាមួយអ្នកគ្រូដែរហើយក្នុងការបូកចំនួនក៏ដូចជារបៀបបូកចំនួនតាមខ្ទង់គិតរហ័សណាយើងអាចមានរបៀបបូកចំនួនច្រើនប្រភេទប៉ុន្តែមួយណាជាប្រភេទដែលជួយឲ្យយើងធ្វើបានលឿនហើយត្រឹមត្រូវអញ្ចឹងយើងអាចជ្រើសរើសយករបៀបមួយនោះមកធ្វើក៏បានដែរប៉ុន្តែគ្រប់របៀបទាំងអស់សុទ្ធតែជួយឲ្យយើងរកឃើញនៅចម្លើយបានដូចគ្នាគ្រាន់តែរបៀបខ្លះជួយលឿនហើយខ្លះទៀតមានន័យថាយើងមានភាពយឺតយ៉ាវអញ្ចឹងយើងជ្រើសរើសការបោះចំនួនឲ្យខ្លួនឯងនៅរបៀប
អញ្ចឹងដូច្នេះនៅក្នុងថ្ងៃនេះកណ្ដិតវិជារបស់យើងដែលអ្នកគ្រូដាក់កោខកោខហើយទាំងអស់នេះគឺតម្រូវឲ្យកូនអ្នកគ្នាចម្លងចូលទៅក្នុងសិភៅអញ្ចឹងមេរៀននៅទីនេះចម្លងចូលទៅក្នុងសិភៅកណ្ដិតវិជាចាចម្លងឲ្យបានត្រឹមត្រូវមកតាមជួរដេកដែលអ្នកគ្រូបានបង្ហាញមួយទៀតគឺកិច្ចការផ្ទះកិច្ចការផ្ទះគឺអ្នកគ្រូសូមឲ្យកូនបានចម្លងលំហាត់ទាំងអស់នេះដែលមានមួយជួរមានចំនួន3លំហាត់អញ្ចឹងសរុបទាំងអស់គឺ9លំហាត់ប្រព័ន្ធលំហាត់នេះចម្លងទៅក្នុងសុភៅដៃរបស់កូនហើយបន្តមកទៀតកូនចាប់ផ្ដើមធ្វើវាតាមខ្ទង់មកចា11បូក7តើស្មើប្រមាណអញ្ចឹងកូនដឹងហើយថាអ11គឺមាន2ខ្ទង់ហើយលេខ7គឺមានតាមមួយខ្ទង់ឯងអញ្ចឹងនៅទីនេះគឺគេដាក់វាតាមខ្ទង់ហើយហើយគឺលេខ1ខ្ទង់រៀងលេខ7ខ្ទង់រៀងអញ្ចឹងដាក់មួយជួរហើយលេខ1ខ្ទង់10មួយជួរដែរអញ្ចឹងឧទាហរណ៍1បូក7តើស្មើប្រមាណគឺស្មើនឹង8អញ្ចឹងយើងសរសេរលេខ8មែនអត់ហើយ1អត់មានអីបូកទេអញ្ចឹងយើងតម្លាក់វាចុះក្រោមចុះក្រោមមកអញ្ចឹងសរុបទាំងអស់គឺ11បូក7ហ្នឹងគឺស្មើនឹង18អញ្ចឹងបន្តមកទៀតហ្នឹងកូនបូកវាតាមខ្ទង់ដែរមកយល់បានបូកវាតាមខ្ទង់មកដោយប្រើបំពង់បើកឬក៏ចង្កឹះដែលកូនមានហ្នឹងណាពីព្រោះអ្នកគ្រូសរសេរលឿនដោយសារអ្នកគ្រូមើលទៅឃើញចម្លើយតែកូនអស់គ្នាអត់ទាន់ច្បាស់អញ្ចឹងកូនអាចរាប់បំពង់បើកហើយបូកវាបញ្ចាក់ម្ដងហើយម្ដងទៀតដើម្បីឲ្យចម្លើយរបស់កូនមានភាពត្រឹមត្រូវណាដូច្នេះនេះទេចម្លងហើយធ្វើប្រមាណវិធីបូកចំពោះសំណួរខ្វីគឺអ្នកគ្រូចង់ឲ្យកូនបានបូកចំនួននៅទីនេះគឺតើ10បូក9ស្មើប៉ុន្មាន10បូក9នឹងស្មើប្រមាណអញ្ចឹងកូនធ្វើប្រមាណវិធីបូកតាមជួរឈរមកកូននឹងអាចឃើញចម្លើយនៅទីនេះបានឯងអរគុណចា៎អរគុណចំពោះការចាស់ខំព្យាយាមរៀនជាមួយអ្នកគ្រូតាមវីដេអូពីចម្ងាយផងដែរចាសូមលើកទឹកចិត្តកូនអរគុណនៅតែបន្តក្នុងការដែលរៀនតាមវីដេអូនេះដោយយកចិត្តទុកដាក់ដោយខំប្រឹងប្រែងឲ្យខ្លាំងខ្លាំងណាដើម្បីពេលដែលយើងអាចចូលរៀននៅសាលាវិញបានបើសិនជាឥឡូវហ្នឹងត្រូវការប្រើរយៈពេលយូររៀនតាមវីដេអូអញ្ចឹងពេលចប់ដល់ពេលចុងឆ្នាំប្រឡងឡើងថ្នាក់កូនអាចទទួលបានលទ្ធផលល្អបានណាទោះបីរៀននៅផ្ទះក៏ដោយក៏អាចឡើងថ្នាក់បានដែរនៅពេលដែលកូនធ្វើតេស្តប្រឡងឡើងថ្នាក់បានពិន្ទុល្អអរគុណច្រើនហើយចេញលេងសម្រាប់សិនមកក្រោយយើងជួបគ្នាបន្តទៀតThank you.